សូមជម្រាបសួរខ្ញុំបាទឈ្មោះវងបុប្ផាគឺជានិស្សិតថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ឯកទេសប្រឹក្សាគ្រូកុសលរបស់ Department ស្រាវជ្រាវគ្រូកុសលចំនួនថ្មីនៃវិទ្យាស្ថានជាតិអប់រំខ្ញុំបាទចេញបង្រៀនតាំងពីឆ្នាំ2010ហើយខ្ញុំបាទក៏ជាបុគ្គលិកអប់រំនៅក្នុងវិទ្យាល័យហ៊ុនសែនដំរីពូននៃខេត្តព្រៃវែងផងដែរខ្ញុំបាទគឺជាគ្រូបង្រៀនម្នាក់ដែលមានឯកទេសខាងអក្សរសាស្ត្រខ្មែរក្នុងការបង្រៀនរបស់ខ្ញុំគឺខ្ញុំតែងតែជួបបញ្ហាលំបាកជាច្រើននៅក្នុងអាជីពរបស់ខ្ញុំដូចជាការគ្រប់គ្រងសិស្សវិធីសាស្ត្របង្រៀនឬក៏ការប្រើប្រាស់បច្ចេកវិទ្យាផ្សេងៗដើម្បីបម្រើឲ្យការរៀននិងរៀនប៉ុន្តែនៅពេលដែលខ្ញុំបានទទួលការបណ្ដុះបណ្ដាលនៅ Department ស្រាវជ្រាវគ្រូកុសលចំនួនថ្មីខ្ញុំទទួលបានចំណេះជំនាញបន្ថែមលើអ្វីដែលខ្ញុំធ្លាប់បានសិក្សាពីមុនមកនៅទីនេះគឺយើងបានបង្រៀនតាក់ទងទៅនឹងមុខវិជ្ជាក្រមសីលធម៌វិជ្ជាជីវៈវិធីសាស្ត្របង្រៀនបច្ចេកវិទ្យាឬយើងហៅថា ICT វិធីសាស្ត្រស្រាវជ្រាវហើយបន្ថែមលើនេះខាង Department ក៏មានបង្រៀននៅវគ្គសិក្សាមួយបន្ថែមទៀតគឺភាពជាអ្នកដឹកនាំឬយើងហៅថា Leadership ការបង្រៀននៅទីនេះគឺមានភាពទាន់សម័យទំនើបនិងស្របតាមការរៀនតាមបែបសតវត្សទី21បើសិនជានិស្សិតឬក៏លោកគ្រូអ្នកគ្រូទាំងអស់មានចំណាប់អារម្មណ៍តាក់ទងទៅនឹងការសិក្សានៅ Department ស្រាវជ្រាវគ្រូកុសលចំនួនថ្មីឯកទេសប្រឹក្សាគ្រូកុសលសូមមេត្តាដាក់ពាក្យឲ្យបានរួសរាន់ហើយកម្មវិធីរបស់យើងនឹងបិទបញ្ចប់ការទទួលពាក្យនៅថ្ងៃទី31ខែកក្កដាឆ្នាំ2026ចុងក្រោយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា